សួស្តីបងប្អូនទាំងអស់គ្នាក្នុងវីដេអូនេះខ្ញុំនាំបងប្អូនទៅមើលអាងទឹកនៅកន្លែងកុដព្រះអង្គកែវខ្ញុំដំបូងខ្ញុំឡើងទៅដំបូងខ្ញុំឆ្ងល់គ្រប់កន្លែងនៅលើកុដហ្នឹងគឺមានទៅយកទឹកទាំងអស់ស្រោចតំណាំក៏យើងប្រើទៅយកទឹកលេងចានលេងអីហ្នឹងមានទៅយកទឹកគ្រប់កន្លែងហើយឆ្ងល់ថាលោកតទឹកមកពីណាហើយនៅចិត្តហ្នឹងវាអត់មានអាងទឹកធំអីទេមានតែអូទូចហើយអូហ្នឹងវាស្ងួតទឹកនៅខែប្រាំងទៅស្ងួតទឹកអស់ហើយដល់ពេលជើងមុនហ្នឹងឆ្ងល់ចង់ដឹងថាទឹកហ្នឹងវាហូរពីណាមកខ្ញុំគ្នាឡើងតាមទៅយកទឹកអញ្ចឹងក៏ចាប់ផ្ដើមគោលដៅដំបូងគឺដើរតាមទៅយកទឹកខៀវដែលយើងឃើញនឹងខ្នល់ហ្នឹងហើយអត់មុនលោកឲ្យជូនទៅទេនោះគ្នាទៅខ្លួនឯងដើររទៅដល់ក៏ឃើញកុដមួយទៀតកុដនេះនៅចិត្តនឹងកុដព្រះអង្គកែវដែរហើយក៏ជាកុដរបស់ព្រះអង្គកែវដែរកាលមុនលោកសឹងនៅកុដចាស់នេះបងប្អូនបន្ទាប់មកកុដហ្នឹងក៏លោកទៅសឹងម្ដងមួយកាលបើសិនជាមានបងប្អូនញាតិញោមឡើងទៅលេងច្រើនកុដធំនោះញាតិញោមសម្រាប់ពេញអស់ទៅលោកមុនមកសឹងនៅកុដនេះម្នាក់ឯងអញ្ចឹងណាបងប្អូនហើយមានអីមកដល់កុដនេះប្លែកភ្នែកចាបងប្អូនកន្លែងនេះគឺទេសភាពផ្សេងមួយទៀតប៉ុន្តែអត់មានតំណាំតំណោចអីទេមានតែដើមឈើព្រៃសុទ្ធសាធតែម្ដងហើយយើងក៏សៀតាមទៅយកទឹកខៀវហ្នឹងទៅចាដើរទៅឃើញរុក្ខជាតិខ្លះឃើញផ្កាខ្លះកាត់វាលកាត់ថ្មកាត់លងឡើងចុះតម្រាំទៅដល់កន្លែងអាងទឹកហ្នឹងប្រហែលជា1គីឡូដីឯដែរបងប្អូនប្រហែលជា1គីឡូជាងដីឯដែរហើយឡើងទៅដល់ឃើញឯអាងទឹកនេះចាគឺព្រះអង្គទប់ចាក់យកស៊ីម៉ងមកចាក់នៅកន្លែងហ្នឹងទប់ទឹកដែរបើមិនចឹងទេវាហូរទឹកអស់ខែប្រាំងអត់អីប្រើហើយទៅដល់គឺសិតតែមេអំបៅវាមកលេងទឹកនៅនឹងកន្លែងមានទឹកមានអីអញ្ចឹងភាគច្រើនគឺឃើញមេអំបៅហើរទៅមកពេញហ្នឹងខ្ញុំអត់ដឹងថាវាមកផឹកទឹកឬក៏វាមកស៊ីសត្វទេហើយខាងនេះគឺនៅលើអាងទឹកហ្នឹងគឺមានអូអញ្ចឹងបន្តរហូតភ្ជាប់ទៅដល់កន្លែងព្រះសិវៈបងប្អូនចាអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេអរគុណច្រើន